Hello អ្នកនាងអានឹងខ្ញុំមកដល់លេងនៅស៊ីធីព្រោះអីព្រោះថាវាជិតគ្រីស្មាស់អញ្ចឹងយើងមកលេងស៊ីធីទៅក្រោយយើងបានថតអីផ្លែផ្លែមានដើមគ្រីស្មាស់មានអីផ្លែផ្លែអញ្ចឹងពួកគេនឹងថ្ងៃ21អញ្ចឹងថ្ងៃគ្រីស្មាស់ថ្ងៃ25អញ្ចឹងប្រហែលនៅគ្រីស្មាស់នៅស៊ីធីហ្នឹងវាមានអីច្រើនអញ្ចឹងយេអូខេអញ្ចឹងឥឡូវយើងទៅមើល vlog របស់គ្នាមែន vlog វីដេអូឃើញទេโอเคนี่อยู่ดอล QVB Queen Victoria Building yeah โอ้มาទៅเนี่ยโอ้ใช้คริสต์มาสครั้งเหมือนกันมาอ่ะดามเชอร์นี้ดามเชอร์นั้น4จอน3 4จอนจะมาล้างទៅนี่ๆๆๆๆๆโอเคโอ้ยคริสต์มาสทมเหมือนกันโอเคឥឡូវយើងឃើញដើមគ្រីស្មាស់ហ្នឹងធំតមកយើងដើរទៅនេះយើងឃើញកន្លែងគេថតរូបតែមនុស្សយើងឆ្លងតិចយ៉ានេះហៅ Pitt Street I think I don't know yeah Pitt Street ហើយនឹងវាល្បីហ្នឹងគេព្រោះវាមាន brand ឆ្នាំហើយធម្មតាគេមាន street performer នេះហាង Hypebeast ហាងអ្នក Hypebeast shit โอเคอันนี้ห้างจับตุ๊กตาสดอู้ไอรอนแมนโอ้จะมือจะมือใจนั่งก็กับลองกับคอบาดเลย
ភូមិអីមិនសាអូតកតាធំៗមែនណាតែតាហ្នឹងគឺអាហ្នឹងសុតហ្មងគឺចាក់សុតបាទអាប៉ាក់ហ្នឹងគាត់ដាក់កាយចោលអត់បានអញ្ចឹងអាប៉ាក់ចិនហ្នឹងគាត់សុំទិញយកមកគាត់បើកទូរីតទិញយកមកអូខេកដោនេះវាបើឆាចាប់បានកដោញាក់សាច់ហ្មងយើងមកចង់ឆ្នាំអញ្ចឹងហាងវាសែលច្រើនໃສតិចសែលໃສតិចសែលអូខេតែយើងឃើញហើយមកហាងហ្នឹងវាសែលច្រើនបើជើនេះសែលហ្មងទៅជន់លើជន់ផងចាំមើលមានអីទៀតអូណែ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 មើលមើលនេះ H&M ណែនេះគឺជាដើមគ្រីស្មាស់ដែលខ្ញុំឃើញធំជាងគេដែលខ្ញុំខ្លប់ឃើញអូខេនឹងឲ្យចាំមើល1 2 3ធំមែនតើមនុស្សឈរទៅប៉ិនចៃនេះមនុស្សឈរទៅប៉ុណ្ណាមនុស្សឈរទៅប៉ុណ្ណាឲ្យដល់ពេលយើងទៅមើលមកខ្ញុំមិនដែរអូខ្ញុំមិនដែរអី
ឥឡូវយើងដើរមកដល់នេះអូប្រាហើយហើយឯហ្នឹងពិសេសមួយគឺមានទូកដល់ភូមិមួយ Skyline យើងមើលទៅមើលហើយឯហ្នឹងឯងតាមទីព្រោះគេមានផ្សាយវាឆែកមកវាឆែកហើយគេហើយខ្ញុំគាត់ថាវីដេអូហ្នឹងមកត្រូវឆប់ហ្នឹងព្រោះជើងវែងតែអូខេបាយបាយជួបគ្នាវីដេអូក្រោយ